start record ហ្នឹងមិញតើដំបងយើងបកកាត់ប៉ះតាមនឹងណាចាំមើល record time ទៀតទៅណាហ្នឹងខ្ញុំប្រកាសឲ្យលេងហ្នឹងណាទី1ដៃធម្មជាតិបបផាយ XK ផាយ cap ហើយនឹង load loading ណាចឹងដំបងខ្ញុំវាយឬក៏ខួងណាហៅក្រុមមុនមកខួងខួងខួងណាខួងពី0ចុចលេង0ហ្នឹងទៅរបស់ click លើ soil below ដែលរើសយកបបផាយណាហើយ okay ចំសគ្រឹះណាខួងហើយទៅដាក់ចំជើងតាំងឆ្លោះគ្នាវិញនឹងទៀតណាចុចចំសគ្រឹះណាមួយទៀតមកដបល់ click លើ soil below អត់មិនដល់ okay អញ្ចឹងយើងវាយពី0មកតែពី0ដល់តែដកដក1ទេមែនទេចុះយើងចោះដល់ដល់ដក1ទៀតចឹងឃើញសកអញ្ចឹងគឺយើងត្រូវតែវាយចូលដែរណាចុចចំសគ្រឹះនឹងទៀតណារបស់ click នៅលើ soil below បោះហាយអូខេនឹងអូខេនឹងទស្សនាដោយរីករាយអញ្ចឹងទៅហើយយើងចុចកន្លែងនេះមកខាក់ម្ដងទៀតពេលយើងវាយមកវាបាំងជើងតាមើលអត់ឃើញទេប៉ុន្តែត្រូវទៅវាយណាចុចទៅក្នុងជើងតាមដូចគ្នាមកណាហើយយើងរើសបយោបោះហាយដូចគ្នាអូខេទោះពីយើងវាយសគ្រឹះហើយចាក់សគ្រឹះហើយបានយើងទៅដល់កាយកាយដៃចេញណាចុះយើងនៅពីលេខ0ចុចកន្លែងក្នុងជើងតាមដោះទឹកដោះដៃចេញមិនជីកទឹកជីកដៃចេញណាតែយើងកាត់អសគ្រឹះចេញទៀតងាយណាកាត់យើងសອບដែកសອບដែកមើលទៅលើកាត់ដាក់ក្រុងណាបានមកងាយហ្នឹងដែរណាជិះយើងដល់កន្លែងហ្នឹងទៀតអញ្ចឹងយើងជីកពី0បានតែពី0ទៅដល់កន្លែងដកដក1ណាជិះយើងចូលមកដល់កន្លែងដក1នេះនៅមានជើងតាណាមានជើងតាដូចគ្នានឹងកាត់ចោលទៀតសອບគ្រឹះសອບគ្រឹះកាត់ចេញណាដល់ដល់ដៃចោលដល់ដល់ដល់ដៃទៅបាទតាត់ដោះដីតោះតទៅទៀតបន្ទាប់ពីយើងកែអីហើយបានយើងចូលទៅដល់ high cap ណាពេលយើងម៉ាស 2D ហើយយើងអត់ទាន់ចូលមក model ហ្នឹងបង្ការអា level zone របស់យើងធ្លាប់ជីកហើយនេះវាមានណាមានដីណាចុះខ្ញុំដល់កន្លែងនេះខ្ញុំឲ្យយើងចេញទៅ model ទៅ mesh ឡើងវិញណាឡើងវិញតោះ level zone ស្អាតទេណាចូលទៅដល់ level 11ដាក់ជើងតាណាជិះលើ floor ដល់ water អាបាល់នឹងចេញទៅណាអាបាល់នឹងចេញអូខេទៅចាក់នៅលើសក់គ្រឹះនឹងទៀតមិនអីបាក់ណានេះចាក់នៅរាប់ខែណាណែអូខេទៅចឹងយើងបានណាណាទៅមើលរ៉ៃសូននៅតែស្អាតនឹងទេរ៉ៃ11មានជើងតាំងណាណែនឹងដោះបើធ្វើបើចេញមកសយ below ទៅណែអូខេទៅពីយើងចាក់ file cap ហើយមិនរងចាំមកកញ្ចប់សិនមិនធ្វើទៀតណាដល់ loadloading អបាយសូនទេណាពេលយើងចេញទៅម៉ូដែលវាស្អាតអញ្ចឹងណាស្អាតអញ្ចឹងតទៅទៀតយើងចូលទៅ level 11មែនទេ level 11យើងចុចនៅចំកន្លែង loading របស់យើងហ្នឹងទៅដាក់តាមទីដើម y ក៏តាមយើងមកកាត់ដបងតាម x ហ្នឹង z មែនទេឥឡូវខ្ញុំដាក់យើងតេសគណនាគ្រឹះខួងនៅក្នុងកម្មវិធីផងម្ដងត្រូវបាន3100ជាងមែនទេចាឥឡូវដល់ practice យើងវាយ3ដងនៃរាភិបទៅត្រង់នឹងណាខាងឡើង9000ណាប៉ណ្ណ9000ហ្នឹងបើស្អីយើងវាតម្លៃនេះយើងបានអាគិនេរោលទ្ធភាពហើយនឹងសម្រុតទេណាឆែកសម្រុតទេប៉ណ្ណចង់គិនេះអាស័យដាក់ជើងតាអត់បានទេដល់ស្អីអា9000ហ្នឹងវាគិតមួយម៉ោងជាមួយនឹងអាទំនុន9000ហ្នឹងណាហើយបើយើងជាក់ស្ដែងទំនុន10000ឧទាហរណ៍ថាអីអាគិរបស់ខ្ញុំ510ជាន់ទំនុន7500ជា8ជាន់7500ឡើងហ្នឹងទៅហើយយើងមើលមួយម៉ោងឃើញបានយកគិនេះអាស័យដាក់បានណាអានឹងខ្ញុំវាដើម្បីទៅមើលខ្សែកោនឹងកាពីងទួតសម្រាប់ជាមួយនឹងផោនរបស់យើងគណនាម្ដងប្រូបាន3100ទេណាចេញដាក់កន្លែងហ្នឹង3ដងនៃលទ្ធភាពទួតត្រង់ហ្នឹងទៅណាជិះខ្សែកោវារ៉ាន់តិចមកស្អាតចឹងយើងអូខេទៅទួតហើយណាចង់គណនាជិះខ្សែដាច់ជើងតាំងហ្នឹងយើងដាក់ទម្ងន់ពិតរបស់គៀរបស់យើងណាវាចូលឲ្យហ្នឹងតោះទួតពីយើងដាក់ loading ហើយបានយើងទៅមើលនីសាហ្នឹងនីសាយូឡុងបន្តាចេញលើ preview បន្តានឹងហ្នឹងគាត់មើលមានភ្នែក4គាត់មើលឃើញសោះគ្រឹះណាមើលឆ្លុះដីទៀតណាយើងមើលអត់ឃើញនេះគាត់ទេអញ្ចឹងចេញលើបន្តានឹងមកយើងទៅមើល view ថាតតជោមេត្រីណាបោះ file cap ដាក់ដោះបោះ file ដាក់បោះ file វិញណាទៅទៀតយើងចង់ដោះដីដាក់ដីនឹងស្ទប់ចំក្រោយនឹងវិញទៅអូខេណាអូខេណាមានស្អាតណាស់ណា view នេះលើហ្នឹងមកយកផាត់តជោមេត្រីណា
សត្វលំទីណែណាមេត្រីសត្វអ៊ីនស្លាយហ្នឹងទេអត់មានបោះផាយទេណាអត់មានចង្កាយើងយើងវាយទៅនៅលេវែល0ពេចវាយនៅលេវែល11ហ្នឹងទេបាទអត់មានទេអត់មានអត់មានបោះផាយផងអត់មានបោះផាយកន្លែងនេះអត់មានកន្លែងហ្នឹងទេយើងប្រកាសខុសហើយណាប្រកាសខុសតើឥឡូវតទៀតណាចឹងខ្ញុំមានសរគ្រឹះខ្ញុំមានជើងតាំងខ្ញុំមានឡូតឡូតឌីណាចឹងដោយលក្ខខណ្ឌរបស់យើងហើយតើអញ្ចឹងបានយើងតទៀតបានណាហើយខ្ញុំខ្លោះចោលទៅតទៀតយើងដាក់ចំណុចអង្គនេះ select point for curl ណាដាក់ចំណុចនេះដើម្បីឲ្យ program យើងយកចំណុចនេះទៅគណនាចេញជាខ្សែកោងឆែកមើលសម្រាប់ណា select point for curl នឹងមកតលរ៉ែ11ខ្ញុំមើលពីលើស៊ូមកកន្លែងយើងតាមហ្នឹងទៅស៊ូមកចំកន្លែងយើងដាក់ load ណាពីចុចចំណុចនឹង1ចំកន្លែង loading របស់យើងហើយ update ណា update ហើយចុច calculate ណារងចាំទៅតាមល្បឿនម៉ាស៊ីនណាបាទចេញទៅចេញទៅ model ហើយចេញទៅ model ហើយ methodology methodology ចូលកាត់ថ្មីវិញណាទៅណាចាំមើលថែមទៀតទៅចឹង error 1ចប់មកតែបើតើ error 1ណា error 1ទៀតអូខេ run ដល់ excavation ណា run ដល់ excavation ណាចឹងយើងមើល percent នេះ run ដល់96 99 100% អូខេអូខេ run ដល់ high cam ណាកុំ error error ទៅទៀតជួយបើ run run ឡើងទៅទៀតស្អាណឡុកទៅទៀតហូចិត្តអត់ខ្មោចអូខេអូខេរ៉ាដល់ឡូតឡូតឌីងឲ្យយើងហើយណាយើងហើយតើក្រោយមីធើមនេះមីធើមពីគ្រឹះគួងណាអើច្រឡំតើក្រោយមីធើមណាពេលមីធើមពីគ្រឹះគួងហ្នឹងហ៎នេះដូចងាយដែរណាមកទៀងនឹងអីក៏បានអ្នកមើលខ្សែកង់មកយើងរ៉ានបាន 80% ហើយ 95% ចប់ចប់ហើយណាចប់នឹងកំហុសចប់ហើយតែយើងពេលចប់ទៀតយើងអត់សេវអត់មើលទៅអត់មាននេះមែនទេតន័យរបស់យើងណាយើងរ៉ានចប់មួយយើងសេវទុកមួយហ៎សេវចាំខ្ញុំមើលឲ្យពុតណាអាពុតរបស់យើងល្បាយ11មើលមានជើងតាំងរបស់ខ្ញុំវាអត់មានជើងតាំងអស់លើនឹងមានណាអូមែនណាព្រោះសាខ្ញុំសែនជេកថ្ងៃមុនកន្លែងនេះមានជើងតាំងវិញហើយណាគាត់សែនជេកថ្ងៃមុនអត់បានសែនណាខ្ញុំអត់មានចឹងយើងដបព្រិកលើជើងតាំងຕົកនេះណាចឹងយើងចូលទៅមើលតោកមើលមួយម៉ោងនេះណាហើយយើងកន្លែងនេះយើងប្រយោជន៍ setting មក setting យើងចូលទៅ view យើងបង្ហាញអាស៊ីណាអាស៊ីហ៎មួយម៉ោងកាច់មួយមួយមកតាមទិសវែងនេះណានេះតាមទិសផ្លៃពី2ហ្នឹងទៅមកម៉ងរបស់យើងឃើញមិនយើងអាចយក view យក legend ហ្នឹងទៀតណាអត់ថ្មហើយ view legend មកមើលមកម៉ងនេះចាំមកម៉ងឲ្យវាគៀនទៅហ្នឹងអាតំនឹងយើងដាក់ហ្នឹងណាតែបើយើងចង់គៀនសាច់ដៃទៅយើងដាក់តំនឹងពិតបោះគៀរបស់យើងព្រោះយើងធ្វើសារណាទៅយើងឡើងរ៉ូបូតទៅ15ជាន់មើល reaction 7500ដុល្លារណាហើយយកមកវាចូលក្នុងហ្នឹងមក7500អាកន្លែងតាមទិស Y មិនហ្នឹងណាហើយយើងនៅយើងឆែកយើងឆែកមើលទៅមកមកឃើញបានយូរអាហ្នឹងតាគៀនសាច់ដៃទៀងបានជាមួយនឹងគៀនដៃរបស់យើងណាគៀនដៃហើយអត់ខុសទេខ្ញុំទៀងនឹងរស់ផ្លេចហើយណាអត់ខុសទេណាទីជិះមើលតាមហ្នឹងនឹងមកមកតាមទិសណាមួយមួយមែនទេតាមទិសនេះចឹងមកមកវាឃើញបាន2600អាហ្នឹងសម្រាប់តងួន3000ហ្នឹងណា9000ហ្នឹងឯណាតទៀតខ្ញុំទៅមើលតាមទី2 1240ហ្នឹងទៅណាខ្នាតនេះណា10សេគុន3ណា1240នេះតាមទិសនេះណាយើងគៀនអ្នកដៃពីច្រើនដាក់តែមីនីមមហ្នឹងកណ្ដឹងណាតែយើងចាប់ពីនេះហ្នឹងខ្ញុំចូលទៅខើចុះបើសិនចុះខ្ញុំបង្ហាញនៅនឹងតិចបើសិនយើងតំនឹងប៉ិតរបស់យើងយកតែគៀនយកទៅវាចូលឬគៀនអ្នកដៃរបស់យើងនេះឧទាហរណ៍តាម2006បើក robot expert របស់យើងមកsimple bending 25 400 2600 kN slab stock កាពីនៅក្នុងដី50កាត់1ម៉ែត្រយកមកគណនាកម្រាស់ជើងតាយើង1ម៉ែត្រ2មែនទេ120 calculate គ្រប់នេះកាលាផ្ទៃដីដែលត្រូវកាត់ដាក់នៅក្នុងជើងតាសម្រាប់មួយម៉ោងប៉ុណ្ណឹងណាអានេះសម្រាប់ទម្ងន់9000ហ្នឹងឯណា
តោះចុចលើរីបាមក66ចុច74ចែក1 25លី14ដើមណា14ដើម25លីណាដែរតិចនេះពេកដាក់ដល់32លីមើល66ចុច74ចែក1 32លី9ដើមចុះ32លីកម្រិតមកទឹកទឹកណាមកទឹកអញ្ចឹងប៉ុណ្ណឹងយកទៅគូសក្នុង ASD មកស្អាតអត់ទេ ASD ស្អាតដែរអត់ទេ ASD ខ្មាស់គេណាសួររៀនមួយគ្រូណាណែចាយតទៀតចាយកកូទូខើប្រូក្រាមញូឆាតអូខេតាមប្រម៉ាញ់រោអ៊ីវនីងណាអ៊ីវនីងក្រុបហើយខ្ញុំដាក់ថ្ងៃទី19ណានេះនេះក្រុបបហាយណាអូប៉ិនទៅហើយយក 3M M state ហើយ apply អូខេទៅណាអូខេខ្ញុំចូល curl setting ខ្ញុំបោះ install ចេញណែយើងបោះហើយយើងមើលមួយទៅនេះអូខេមកគេបាត់ install ពេល install ណាតោះទៀតខ្ញុំបោះ diagram បោះ pie cap អូខេមកបាត់ pie cap ណាមិនឃើញនៅទេណាអើបោះ scan ទៀតបោះ pie cap អស់ហ្មងទៅណាអញ្ចឹងຕົកតែ load loading ហ៎ហើយយើងអាចលេង diagram នឹងលេងអីទៅណាដាក់វាដេះទៅទៅហើយនឹងដាក់ diamond និងដាក់ពណ៌អីពណ៌អីហ្នឹងទៅណាហើយយើង apply ណាស្អាតណាណាទៅមិនទៅតាមផ្លូវមើលលេងចូលភ្នែកអាសាគឺសេកោនឹងស្អាតអីតោះយើងចុចយក table យក copy មែនទេអូខេទៅបើក excel មក start excel នេះវា xx ណាអូដាច់ wifi ទេមិនដាច់ wifi ហើយយើងបាក់ចូលខុសបច្ចេកទេសហើយណាចឹងយើងសេកោថា loading ណា loadingស្មើសាមអឹមស្ទេកនឹងគុណនឹងហ្មង9000គីឡូញូតន់ណាហើយយើងបដាចុះក្រោមមកមកគប់ណាចុះយើងប្រមាណលេខនឹងទៀតណាដោយសារលេខនឹងណាចុះយើងមកស្ដាំមកយើងយកប្រមាណសែលយើងយក custom នឹងទៅដាក់នៅក្រៅក្បៀសទីខ្ទង់ណាចុះយើងຕົកតែសូននៅពីក្រោមនៅពីលើលេខរបស់យើងឯងមែនទេអានឹងបោះ load loading ណាចុះខ្ញុំលុបលើនឹងចោលមកស្ដាំ delete ចោលទៅណាຕົកតែ diagram របស់ loading ប៉ុណ្្នឹងឯងតទៀតយើងសង់សម្រាប់សង់ស្អីជាមួយអីសម្រាប់ជាមួយនឹង loading ណា loading តទៅ insert scatter របស់យើងហើយយកទី2ហ្នឹងឯងនេះវាមានជាប់ឯកសារខ្ញុំសិលេចមុនហ្នឹងសិលេចមុនហ្នឹងវាជាប់ចូលមកហ្នឹងតែខ្ញុំមកស្ដាំមកខ្ញុំយកសិលេច data remove ណាតទៀត add ឡើងវិញមកដាក់ឈ្មោះចូល set column settlement ណាសិលេចតាមទិស x បោះ loading នេះតាមទិស y សិលេច sum សម្រាប់โอเคតែខ្ញុំលុបនឹងចោលមកតែខ្ញុំត្រេកនៅលើលេខសម្រាប់បើយើនេះខ្ញុំប្រមាទណាប្រមាទត្រឡប់វាទៅត្រឡប់ទៅលើហើយយើងដាក់ inside ណា inside អូខេពេលប្រមាទដូចគ្នាទៅស៊ីណាដាក់យក inside ឬ outside ទៅណារបស់យើងគេនៅក្នុងហ្វនម្ដងឃើញហ្មង3100ជាងមែនទេថា3200ចុះ3200នៅកន្លែងណាគេអាចប្រមាថលេខនេះតូចតិចបានណានេះវាលោតប៉ុន្មានពាន់ឲ្យយើងនេះដល់ទៅ22000មែនទេគេអាចដាក់1000ទៅហាក់ធំណាលោកមកលេខវាញឹកទាញវាធំតិចមកណែអញ្ចឹងមកនេះទាញវាធំតិចណាអញ្ចឹងមកចុះកន្លែងនេះ3000មែនទេចាំមកនៅមកប្លង់នេះ1000អញ្ចឹងពាក់កណ្ដាលនេះទៀតណា3100ណាទីយើងគូសមក insert set យល line គូសឲ្យចំកន្លែង3100ហ្នឹងទៅស៊ីណាចុចស៊ីត្រង់ទៅទៀតខ្ញុំគូសកែនេះកន្លែងហ្នឹងមែនទេ
นึ่งชีสมรสในอ่านมาด้วยนะไอ้ฟอร์มัดเล็กเนี่ยเราเบียร์เราช่างตรงนี้ต้องยังไงมือนะไม่ยังโย่คัสตอมไหมสตอมเดี๋ยวจะโดนเลยนะมั้งฟอร์มัดเซฟเราเบียร์น่าใบตรงเยอะหน่อยนะส่วนใบเหรออะไรนี่นะโอเคมั้งเด้อสลาดนะมีอนาคตจะยังอ่านมือกับอะไรหนึ่งมั้งเคยหมันโซนจักโซนโซนสายสับหมันสายสับพรำไหมเนี่ยสายสับพรำหรือสายสับหมันสับสับแซมเปิลใช่ไหมจะสมรสยังอ่านมาเคยก็ใช้เมื่อนักฟังฟังมาเคยหมันสมรสเคยโซนจักโซนโซนมีเทียดเนี่ยโซนมีเทียดสายสับเปิลหมันนะหาเชียงเหรอนี่ปีเหรอหาเชียงนะจ่าแล้วกายละไรเนื้อมัดโซนเชียงมัดโซนที่โซนหาสับต่อหาพรามเลยอย่างนี่นาเฮียนกายทิพย์เมานะตะเคยมาซ้อนที่ไหมโซนจะยังไงโซนจะแปลงจะทำบางเมืองบางฟาร์มบางเยอะมั้งบางเมืองฟาร์มบางเยอะเกี่ยนเนี่ยมาตามตัวบานใบปอนมาโรยแต่ยังเตียงมวยแรงใบบอกครูเตียงเฟิร์นด้วยหักพายหนึ่งอ่อนนะมาใหญ่มาเคยเนื้อการพิเกนเนฟาวน์นะมาตามโปรบานใบปอนกับเราอยู่ตอนเช้าประมาณมิลลิเมตรมาใหญ่บัดเอาให้ธรรมดาด้วยนะเรียนให้ต่อแหละมันเอาเคยกับปีจักรหย่อมมันบัดได้มันเสียตัวกันนะใช้เบอร์มั้ยเคยมามีหรือไม่สำหรับเกี่ยนเนี่ยนะครับการไปที่ Foundation Design ยังเอากดตุกสเต็ปละหอนมาดามตัวบ้านมันสรดอามันมิลลิเมตรเกี่ยกรมสรดอามันมิลลิเมตรนะบ่ยังไม่ปะเฮ้ยตะมือบอกหมกเตี้ยกระคัวงอ่ะอะไรไอปีอ่ะตะมนไอ้ไงนะเนี่ยอะไรนะไอ้นั่นกระคัวงอ่ะอันนั้นกระสุนปองไอ้กระสุนปองนะต่อเตี้ยมั้ยเตี้ยตะมือเตี้ยมั้ยตะมือเตี้ยยังไม่เลยบ้านกอดไอ้นะมาดามยูเกียเนี่ยนะครับฟาร์มไปเยอะมาตรบานใบปอนประมาณร้อยหน่อยมาดูเชียวใบปอนมาร้อยแปดปั๊บเลยกันนะใบปอนมาร้อยเจ็ดบุญเนี่ยใบปอนมาร้อยเจ็ดบุญนั่งไงนะใบปอนมาร้อยเจ็ดบุญสระประมาณมิลลิเมตรใบจะห้าสิบเปอร์มิลลิเมตรนะใบจะห้าเปอร์ยังเมื่อบ่ายยังไม่พอบ่ายยังไม่มาดามปีดามนะยังกู้ใบปอนนี่แต้มมวยดามเต้นะเฮ้ยยังประดามมาร้อยดาวมันก็มวยปอนปีร้อยมั้ยเนี่ยอะไรนึงมั้งน่ะปีดามั้งให้ยังโย่นิดใหม่มั้งเนี่ยปีดามนะใบปอนมวยปอนปีอ่านมาตอนเดียวกายอะไรนึงติดนะมันบนโย่แต่มาดามมั้ยเนี่ยก็ได้บอกยังกูปีดามมั้งไหมเนี่ยจังเคยโซนจิตโซนดับดับมวยเหรอโซนจิตโซนดับโซนจิตโซนดับมวยนะแมสจบบอลยิงเกณฑ์เนี่ยนักน้องฟ้องเคยแมสสำหรับนักน้องการตีฟ้องบอลยิงสำหรับไอซ์ไอซ์ยังเต๋อสมาร์ใบจิตฮาสมเปอร์นี่ลีแมสนะใบเตาเจียแมสดิคเนี่ยเต๋อโซนจิตโซนไปซับ
0 0 1ទៀតណា0 0 0 80 55 85 385ណាចឹងនេះឃើញហ្មងវានៅតែតូចជាងយើងអនុញ្ញាត8សង់ទីម៉ែត្រឬក៏5សង់ទីម៉ែត្រហ្នឹងទៅណាចឹងអូអូខេយើងទៀងទាត់ទាំងពីរប្រូក្រាមហើយផងឃើញប៉ុណ្ណឹងអឺប្រាក់ទីរបស់យើងឃើញប៉ុណ្ណឹងផងរបស់យើងឃើញប៉ុណ្ណឹងណាប៉ុណ្ណាប៉ុណ្ណេះផងហ្នឹងម្ដៅមែនណាកាលគេនេះម្ដៅមែនណានៅនៅជាក្រុមរបស់យើងនេះទៀតថាយឡើងជាហ្នឹងហើយណានៅជាក្រុមនេះគេនេះម្ដៅមែនអញ្ចឹងយើងទៀងទាត់ជាមួយលោកគ្រូទៀងបើក្នុងតារាងដីរបស់គាត់ម្ដៅប្រហែល3100ជាងហ្នឹងយើងទៀងទាត់ទៀងផងទៀងប្រាក់ទីរបស់យើងស្រេចថាโอเคអាចទទួលយកបានសងទៅណាមិនអាចរៀបចំប៉ាសពតរៀបចំអីទេ